กันไหมนั่นนั่นจับพ่อนั่นนั่นก็ลืมไปหนึ่งระบองเก็บพ่อใส่นั่นอ๋อคือกงตะเก่าซ้อนนะนั่นช่วยด่าเจ้ามือสนึกจำพ่อช่ำช่วยทารายผูกเองนั่นระบองตะเช่าหนูตาអោគេកំពុងទៅកូកូកូអត់ប្រៃអោគួយដែលយើងទៅដបនោះគឺគេប្រើរបស់អស់នេះឯងលបងខ្ញុំចង់ផាទីអោបានចាំបងជួយដាក់ជើងអោបានបានអើយសោកចាក់ចាក់បងកណ្ដោចាំមើលអោចាំមនុស្សអ៊ូអោដោអាយ៉ាអ៊ូអោមែនលបងអេតកៃបន្តិចទីលោកគួរចាក់ខាងចាប់ចាំថតរូបអើស្អីទៅថតរូបថតរូបគឺផ្សាល់រូបអេបាញ់ចឹងអ្វីទៅមិនសោះរូបនេះខ្ញុំមានរបស់ម្យ៉ាងគឺអាចគូររូបឲ្យលោកឆាប់រួចទេក៏រំខានខ្ញុំធ្វើការទៅវិញទៅទៅវិញទៅមិនអីទេតែមួយផ្លែទេណារបស់នោះមិនល្អអីទេលឺសូថាអាចស្រូបពលឹងយើងបានផងមែនទេតើនោះជារបស់ខ្មោចយកអីអើទៅវិញទៅទៅវិញទៅទៅថតចេញទៅអើបាត់បានខ្ញុំទៅវិញអើទៅប្រៅទៅមកទៅក្រោទៅចាប់អត់តែប្រាប់តែប្រាប់មកមើលណាតែប្រាប់គេដាក់លុកល្អមើលណាអ្នកប្រាប់មើលទៅអើណែណែជួយប្រាប់ទៅអើល្អមើលមែនអូមកដល់ចេញចេញលីអាសំភីសំជើណែណែឆាប់ទៅទៅហើយកុំភ្លេចណាឲ្យគេទាំងអស់គ្នាទៅជាមួយផងទៅខ្ញុំយល់ព្រមទេនាំស្អីទៅជាមួយគឺពិបាកណាស់អើមានអីពិបាកទៅជីងអើរំខានអីឯងច្រើនណាស់មែនទេអញ្ចឹងគេចិត្តតែរអ៊ូរទោមធុញទ្រាន់ណាអញ្ចឹងនោះប្រសើរហើយមកពយាយឲ្យគេគ្រប់គ្រងឯងនោះអីណាហើយកុំនិយាយច្រើននាំជីងអើទៅជាមួយតែម្ដងទៅអើយលោកស្រីពិធីបុណ្យនេះមនុស្សច្រើនហើយចង្អៀតទៀតខ្ញុំចង់ទៅដំណាក់ធំនៅខាងក្រៅនោះដាក់បីតាដើមមើលសិនអេលោកយីគេមិនព្រមទៅដល់ខ្លួនឯងទេសឹកកាជឿតើយើងតើអោះលោកទៅលោកទៅអកូនណាអោះឯងណាចេះតែជួយគេតែប៉ុណ្ណោះតើគេដែរសងគុណអីឯងខ្លះប៉ះរូបសំណាក់ព្រះនេះធំមែនខ្ញុំត្រូវទៅថោះអញ្ចឹងប្រជាទីក្រុងសូមជួយថែរក្សាលោកស្រីឲ្យមានសុខភាពល្អនឹងអាយុយឺនយូរផងហើយសូមជួយថែរក្សាលោកម្ចាស់ទី2ចេញមករស់ស៊ីតាមផ្លូវត្រឹមត្រូវនិងជួយការពារទ្រព្យសម្បត្តិគ្រួសារកើផងហើយជួយឲ្យអ្នកប្រុសរបស់ខ្ញុំនេះឆាប់បានយល់ការផងហើយនឹងការពារកូនកុំអាចកូនចិត្តដាល់លែងទី